បាទជំរាបសួរនិងសូមស្វាគមន៍មកកាន់ Channel Foreign Languages បាទថ្ងៃនេះយើងនឹងបន្តមេរៀនសិក្សាទៅលើ How to Speak នៃវេយ្យាករណ៍ភាសាអង់គ្លេសជាបន្តទៀតប្រធានបទដែលយើងរៀនថ្ងៃនេះគឺសិក្សាទៅលើ collective nouns ណាបាទអញ្ចឹងសិក្សាទៅលើ collective nouns អ្វីទៅជា collective noun ណាបាទ collective noun មានន័យថាជាសមូហនាមណាបាទក្នុងភាសាខ្មែរយើងក៏មានដែរបាទសមូហនាមគឺនាមរួបរួមនាមប្រមូលផ្ដុំណាបាទនាមមួយនឹងឯងពាក្យនាមមួយនឹងឯងសម្គាល់ថាមានមនុស្សច្រើននៅក្នុងនឹងហៅថាសមូហនាមណាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនទាំងគ្នាមើលបាននិយមន័យទាំងគ្នាណាបាទ collective nouns សមូហនាម collective nouns are words បាទសមូហនាមគឺជាពាក្យ for groups of people សម្រាប់សម្គាល់ក្រុមនៃមនុស្សសម្រាប់សម្គាល់ក្រុមនៃមនុស្ស animals ក្រុមនៃសត្វ or things ឬក៏ក្រុមនៃវត្ថុសមូហនាមគឺជាពាក្យសម្រាប់សម្គាល់ក្រុមនៃមនុស្សសត្វឬវត្ថុ These are nouns for groups of people ទាំងនេះគឺជានាមសម្រាប់សម្គាល់ក្រុមនៃមនុស្សបាទណាទាំងនេះគឺជានាមសម្រាប់សម្គាល់ក្រុមនៃមនុស្សបាទយើងមើលនេះមួយណា a family បកថាគ្រួសារមួយបាទគ្រួសារមួយគឺមានសមាជិកនេះគឺ4នាក់ណាបាទឃើញទេ4នាក់អញ្ចឹងបាទមួយគ្រួសារមួយទៀត a crew បកថានាវិកមួយក្រុមបាទនាវិកមួយក្រុមហ្នឹងគឺមាននាវិក4នាក់ណាបាទនាវិក4នាក់ an orchestra ខ្ញុំบอกថាក្រុមអកេសមួយក្រុមណាបាទក្រុមអកេសមួយក្រុមអញ្ចឹងក្រុមអកេសមួយក្រុមហ្នឹងគឺមានអ្នកបាទគេថាមានអ្នកកាន់ឧបករណ៍ភ្លេងជាច្រើនដើម្បីយកមកប្រគំឲ្យបានជាតន្ត្រីមួយបទបាទអញ្ចឹងមើលបាទយើងមើលទៀតមក word file កម្រងពាក្យ Here are some more groups of people នេះគឺជាក្រុមនៃមនុស្សបន្ថែមទៀតមួយចំនួននេះគឺជាក្រុមនៃមនុស្សបន្ថែមទៀតមកបន្ថែមទៀតសាមមួយចំនួនបាទ an audience ពីនេះយ៉ាង audience បកថាទស្សនិកជនណា an audience ទស្សនិកជនអញ្ចឹងទស្សនិកជនគឺអ្នកទស្សនាវីដេអូក៏ដូចជាអ្នកទស្សនាទូរទស្សន៍គេឲ្យឈ្មោះថា audience a band ក្រុមតន្ត្រីមួយបាទអញ្ចឹងក្រុមតន្ត្រីមួយគឺត្រូវមានសមាជិក 4-5 នាក់យ៉ាងតិចណាបាទchoir ពាក្យយ៉ាង choir ណាតោះនេះកុំអានខុសពីហ្នឹងបាទ choir បើថាក្រុមនៃអ្នកចម្រៀងសាសនា choir class class សំដៅទៅលើសិស្សមួយថ្នាក់ណាបាទសិស្សមួយថ្នាក់gang សំដៅលើក្រុមក្មេងស្ទាវមួយក្រុមណាបាទ gang group សំដៅទៅលើមនុស្សមួយក្រុមteam សំដៅទៅលើក្រុមមនុស្សមួយក្រុមដែលគេបង្កើតឡើងសម្រាប់គោលបំណងអ្វីមួយដូចជាក្រុមកីឡាបាល់ទះឬក៏ក្រុមកីឡាបាល់ទាត់ណាបាទ Okay grammar have ណាជំនួយវេយ្យាករណ៍ Many collective nouns សមូហនាមជាច្រើន can be used with អាចត្រូវបានគេប្រើប្រាស់ជាមួយa singular or plural verb អាចត្រូវបានគេប្រើជាមួយនឹងកិរិយាសព្ទឯកវចនៈឬកិរិយាសព្ទពហុវចនៈបាទអញ្ចឹងសម្រាប់សមូហនាមនេះណាសមូហនាមជាច្រើនត្រូវបានគេប្រើជាមួយនឹងកិរិយាសព្ទឯកវចនៈក៏បានកិរិយាសព្ទពហុវចនៈក៏បានបាទ for example ណាឧទាហរណ៍មក My family was happy to see meណា my family was happy to see me គ្រួសាររបស់ខ្ញុំរីករាយណាបាទ was happy to see me រីករាយនឹងជួបមុខខ្ញុំចឹងបានថាសំដៅទៅលើបាទគ្រួសារមួយក្រុមតែម្ដងបាទមួយគ្រួសារហ្នឹងមានសមាជិកប៉ុន្មាន4នាក់បាទសំដៅលើគ្រួមនុស្សទាំង4នាក់ហ្នឹងគឺសប្បាយចិត្តដែលគឺខ្ញុំឬក៏ my family were happy to see me ឬក៏យើងប្រើគ្រួសាររបស់ខ្ញុំសប្បាយចិត្តដែលជួបខ្ញុំបាទអញ្ចឹងយើងប្រើជាមួយនឹងឯកវចនៈកិរិយាសព្ទឯកវចនៈក៏បានពហុវចនៈក៏បានណាបាទ
មួយទៀត but the following collective nouns ប៉ុន្តែសមូហនាមខាងក្រោមណា following ខាងក្រោមប៉ុន្តែសមូហនាមខាងក្រោម always take តែងតែទទួលយកបាទ always បាទ 100% ណាបាទតែងតែទទួលយក plural verb តែងតែទទួលយកកិរិយាសព្ទពហុវចនៈចឹងមានពាក្យ3ឯងសូមបងប្អូនឬក៏បងប្អូនទាំងនេះចាំណាមានពាក្យ cattle មួយណា cattle បរគោក្របី people បកថាមនុស្សឬក៏ប្រជាជនទាំងឡាយ the police បកថាប៉ូលីសឬក៏ភ្នាក់ងារនគរបាលចឹងពាក្យ3នេះគឺវាទទួលយកតែកិរិយាសព្ទពហុវចនៈទេណាកិរិយាសព្ទឯកវចនៈមិនទទួលយកទេចឹងសូមទាំងនេះ note កត់ត្រាទុកណាបាទបន្តទៀត Here are more collective nouns នេះគឺជាសមូហនាមបន្ថែមទៀត that are used for groups of people, animals or things ដែលត្រូវបានគេប្រើសម្រាប់ក្រុមនៃមនុស្សសត្វឬក៏វត្ថុបាទចឹងណាបាទនេះគឺជាសមូហនាមបន្ថែមទៀតដែលត្រូវបានគេប្រើសម្រាប់សម្គាល់ក្រុមនៃមនុស្សសត្វឬវត្ថុជាសូមមើលឧទាហរណ៍ a brood ដល់នេះ a brood of chickens a brood of chickens ជាមកថាកូនមាន់មួយសម្បុកមកទៀតមក a band of musicians a band of musicians តន្ត្រីករមួយក្រុមបាទតន្ត្រីករមួយក្រុម a school of fish បាទណា a school of fish បើថាត្រីមួយវងបាទត្រីមួយវងណាបាទ school of fish ត្រីមួយវងបាទមានត្រីមួយសាលាណាដល់នេះបាទត្រីមួយវង a team of players បាទណាកីឡាករមួយក្រុមបាទណា a team of players កីឡាករមួយក្រុមបាទនេះមាន5នាក់ណាបាទអាចជាកីឡាករបាល់អីបាទផ្ទះណាបាទមួយទៀតណា a fly of step បាទ a fly of step បើថាកម្មជណ្ដើរ step កម្មជណ្ដើរមួយខ្សែកម្មជណ្ដើរមួយខ្សែចឹងយើងមកមើលខាងនេះវិញណា word file កម្រងពាក្យ Here are some more collective nouns នេះគឺជាសមូហនាមបន្ថែមទៀតមួយចំនួនបាទ a band of keys a band of keys បើថាសោមួយចង្កោមចឹង collective noun នេះគឺ band ណាបាទ a class of pupils a class of pupils ជាមកសិស្សមួយថ្នាក់ a collection of books បើថាសៀវភៅមួយគំនរណា a collection of books សៀវភៅមួយគំនរចឹង collection នេះគេហៅថាសមូហនាម a deck of cards បាទបៀមួយហ៊ូនិយាយដល់បៀមួយហ៊ូណាបាទខ្ញុំមិនដឹងណាមកហ៊ូមកបានយកដៃលេខបៀមួយហ៊ូណាបាទ a fleet of ship ណា a fleet of ship បើថានាវាមួយកងគឺស្មើនឹងនាវាមួយខ្សែអាចមាន5ឬ10នាវាអញ្ចឹងគេហៅថានាវាមួយខ្សែដែលបន្តកតុយគ្នាណាបាទ a flock of sheep បាទសុទ្ធជាមួយវងណា a flock of sheep ជាមួយវងបាទមួយទៀតណា a gaggle of geese a gaggle of geese កងានមួយវង a gaggle of geese កងានមួយវងបាទមួយទៀតណា a gang of robbers a gang of robbers a gang of robbers បាទបើថាបាទចោរប្លន់បាទណាចោរប្លន់មួយក្រុម a herd of cattle គោក្របីមួយវង a litter of cups បាទ cup នេះយើងប្រើពាក្យកូនបាទកូនអីដល់នេះ a litter of cups កូនឆ្កែបាទបើកូនឆ្កែមួយសម្បុកក៏បានដែរណា cup ហ្នឹងកូនឆ្កែកូនខ្លាឃ្មុំអីហ្នឹងបាទគឺគេប្រើពាក្យcup ហ្នឹងណាបាទ a litter of cups បាទកូនឆ្កែមួយសម្បុក
a pot of whales ណា a pot of whales បាទត្រីបាឡែនមួយបាទមួយវង a pot of whales ត្រីបាឡែនមួយវង a pack of wolves ឆ្កែព្រៃមួយវងណាបាទអញ្ចឹងពាក្យវងដូចគ្នាប៉ុន្តែយើងប្រើជាមួយនឹងប្រភេទសត្វខុសគ្នាណា a pack of wolves ឆ្កែព្រៃមួយវង a pride of lions តោមួយវង a pride of lions តោមួយវង a set of stems a set of stem តែមួយ set បាទតែមួយសម្រាប់បាទ a set of stem តែមួយ set បាទឬក៏មួយសម្រាប់ a swarm of bees a swarm of bees យើងបកថាឃ្មុំមួយវងឃ្មុំមួយវង a troop of actors បាទ a troop of actors បាទតួឯកមួយក្រុមបាទតួឯកមួយក្រុមបាទអញ្ចឹងតកតងនឹង collective noun បាទយើងមានប៉ុណ្ណឹងអញ្ចឹងចូលបន្តទៀតគឺទាំងអស់គ្នាសិក្សាទៅលើលំហាត់បាទ exercise លំហាត់ Farmer John had several different kinds of animals on his farms Farmer John កសិករឈ្មោះ John had មាន several different kinds of animals មានប្រភេទនៃសត្វមានសត្វច្រើនប្រភេទក៏បានដែរណា several different kinds of animals មានសត្វផ្សេងគ្នាច្រើនប្រភេទ on his farm នៅលើកសិដ្ឋានរបស់គាត់ write the correct collective noun ចូលសរសេរសមូហនាមដែលត្រឹមត្រូវចូលសរសេរសមូហនាមដែលត្រឹមត្រូវ for each group of his animals សម្រាប់ក្រុមនីមួយនៃសត្វរបស់គាត់បាទអញ្ចឹងយើងមើលដល់នេះមកបាទ Farmer John had កសិករ John មាន geese ដល់នេះណាបាទអញ្ចឹងដល់នេះប្រើពាក្យ gaggle ណាបាទ gaggle of geese កងានមួយវង gaggle spell ណា G A double G L E ណាបាទ G A double G L E a gaggle of geese កងានមួយវងមួយទៀត sheep បាទ sheep យើងប្រើពាក្យថា flock a flock of sheep flock spell F L O C K a flock of sheep ជាងមួយវងមួយទៀតណា cattle គោក្របីយើងប្រើពាក្យថា a herd of cattle យើង herd spell H E R D ណាបាទ H E R D a herd of cattle គោក្របីមួយវងទៅទៀតមក of horses ចឹងតោះនេះប្រើពាក្យថាបាទសម្រាប់សេះយើងប្រើពាក្យថា herd ដែរមកបាទ a herd of horse a herd of horses herd H E R D ណាបាទ a herd of horses សេះមួយវងចឹងយើងមើលប្រហែលទៀតមក one day ថ្ងៃមួយបាទពាក្យនេះតោះនេះអានថាម៉េចណាគឺអ្នកទាំងគ្នាពិបាកពាក្យហ្នឹងគឺអានថា KIOT ណាតោះនេះ KIOT បាទ one day ចឹងអ្នកទាំងគ្នាប្រើពាក្យ pack ណា a pack of បាទថ្ងៃមួយ a pack of coyotes ពាក្យនេះអាន coyote ណាបាទបកថាឆ្កែព្រៃណាបាទឆ្កែព្រៃនៅអាមេរិកបាទ one day ថ្ងៃមួយ a pack សេ P A C K ណា a pack of coyotes បាទឆ្កែព្រៃមួយហ្វូង try to attack his animals បាទព្យាយាមវាយប្រហារសត្វរបស់គាត់ណាបាទបានព្យាយាមវាយប្រហារសត្វរបស់គាត់ Farmer John Jail កសិករ John បានស្រែកយ៉ាងខ្លាំង and wails a pitchfork ហើយក៏បានក្រវីស្នរបាទ pitchfork បកស្នរណាហើយបានក្រវីស្នរ a pitchfork to frighten them away ដើម្បី
បន្លាចពួកគេឲ្យទៅឆ្ងាយបាទ to frighten them away ដើម្បីបន្លាចពួកគេឲ្យទៅឆ្ងាយអរគុណច្រើនបងប្អូនអ្នកដែលបានតាមដានទស្សនាបាទវីដេអូមួយនេះបាទតាក់ទងទៅនឹងការសិក្សា collective noun ឬក៏ហៅថាសមូហនាមចឹងសង្ឃឹមថាបងប្អូនអ្នកបាទអាចរៀនតាន់ហើយនឹងអាចយល់ទោះបីជាច្រើនមិនបានសរសេរពាក្យនៅលើនឹងក៏ដោយពីព្រោះបងប្អូនអ្នកអាចនឹងសិក្សាបានហើយយើងអាចនឹងស្វែងយល់ជាមួយគ្នាណាបាទចឹងគិតថាសមត្ថភាពដែលបងអាចរៀនបានគឺចាប់ពីសភៅបាទ pre ឬក៏ element ឡើងទៅគឺអាចរៀនបាទវេយ្យាករណ៍នេះបានហើយណាបាទអូខេឥឡូវលោកគ្រូសូមបញ្ចប់វីដេអូត្រឹមនេះបាទសូមអរគុណសូមជម្រាបលាបាយ